បាទទូរទស្សន៍សេចក្តីចុនជាទីមេត្រីឥឡូវនេះយើងក៏លើកជាមើលស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែនជាប្រទេសដែលកំពុងកើតមានភ្លើងសង្គ្រាមជាមួយនឹងរុស្ស៊ីឯនោះវិញនៅក្នុងពេលដែលកិច្ចប្រជុំកម្ពុជាប្រាំពីរបានផ្ដោតសំខាន់អំពីការយកចិត្តទុកដាក់ចំពោះប្រទេសអ៊ុយក្រែនកិច្ចប្រជុំធ្វើឡើងនៅអាឡឺម៉ង់យើងឃើញថាការវាយប្រហាររបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនហាក់ដូចជាមានសភាពសន្ធាប់ខ្លាំ
ហើយរហូតមកដល់ពេលនេះគេបានរកឃើញថាអ្នកស្លាប់កើនឡើងដល់ជិត20អ្នកហើយស្របដែលពេលដែលអ្នករបួសកើនឡើងដល់ទៅជាង50អ្នកទៅហើយសូមលោកអ្នកទេសនានៅព័ត៌មាននេះពុស្ដា І закликом визнати Росію державою спонсором тероризму. Відповідна резолюція погоджена комітетом Зеленський. យន្តហោះខ្លងរយៈចម្ងាយឆ្ងាយរបស់រុស្ស៊ីបានបាញ់មីស៊ីលដែលបានវាយប្រហារលើផ្សារទំនើបមានមនុស្សច្រើននៅក្នុងទីក្រុងក្រេមិនឈុកនៅភាគកណ្ដាលនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃច័ន្ទជាអ្វីដែលលោកសេឡេនស្គីចាត់ទុកថាជាការវាយប្រហារភេរវកម្មដ៏ឃោរឃៅបំផុតក្នុងប្រវត្តិសាស្ត្រអឺរ៉ុប លូសេឡេនស្គីនិយាយថាជនស៊ីវិលជិត1000នាក់ស្ថិតនៅក្នុងផ្សារទំនើបដោយមនុស្សជាច្រើនបានរត់ភៀសខ្លួនអភិបាលតំបន់លោកឌីមីត្រូលូនីនបាននិយាយថាមនុស្សយ៉ាងហោចណាស់13នាក់បានស្លាប់និងជាង40នាក់បានរងរបួសត្រឹមពេលនេះ បុគ្គលិកសង្គ្រោះបន្ទាន់រាប់រយនាក់បានបន្តរស់រើកំណត់បាក់បែកដើម្បីស្វែងរកអ្នកនៅរស់រានមានជីវិតនៅផ្សារទំនើបមួយកន្លែងនៅក្នុងទីក្រុងក្រេមិនឈុកនេះលោកវ្លូឌីមៀហ៊ីឆខាន់ប្រធានមជ្ឈមណ្ឌលសង្គ្រោះចល័តនៃសេវាសង្គ្រោះបន្ទាន់របស់ប្រទេសអ៊ុយក្រែនបាននិយាយថារបាយការណ៍បឋមពីនគរបាលបាននិយាយថានៅមានមនុស្សជាប់នៅខាងក្នុងមជ្ឈមណ្ឌលលក់ទំនិញនេះនៅឡើយ ក្រុមទាហានបានធ្វើការរួមគ្នាដើម្បីទាញយកនៅដែកនិងបេតុងដែលបាក់នៅក្នុងមជ្ឈមណ្ឌលផ្សារទំនើបនេះយានដ្រូនបានហោះពីលើបំណែកបាក់បែកនៃអាគារដែលមានពពកផ្សែងខ្មៅនៅតែហុយចេញពីកន្លែងកើតហេតុជាច្រើនម៉ោងបន្ទាប់ពីអាគារភ័យត្រូវបានពន្លត់មន្ត្រីអ៊ុយក្រែនបាននិយាយថាជនស៊ីវិលជាច្រើនអ្នកត្រូវបានគេបារម្ភថាស្លាប់ឬក៏រងរបួសហើយក្រុមអ្នកសង្គ្រោះនៅតែបន្តស្វែងរកអ្នកនៅរស់រានមានជីវិតនៅឡើយ បាទទរទស្សនិកជនចំនួនអ្នកស្លាប់និងរបួសដោយសារតែហេតុការណ៍វាយប្រហារទៅលើផ្សារទំនើបនៅក្នុងទីក្រុងក្រេមិនឈុកនៅភាគកណ្ដាលនៃប្រទេសអ៊ុយក្រែនត្រូវបានគេរំពឹងថាអាចនឹងកើនឡើងបន្ថែមទៀតដោយសារតែហេតុការណ៍នេះបានកើតមានឡើងនៅពេលដែលមនុស្សប្រមាណជា1000នាក់ឯណោះកំពុងស្ថិតនៅក្នុងផ្សារទំនើបមួយនេះឥឡូវនេះយើងក៏លើកទៅមើលព័ត៌មានអំពី កិច្ចប្រជុំG7ដែលកំពុងធ្វើឡើងថ្ងៃនេះជាថ្ងៃចុងក្រោយនៅក្នុងទីក្រុងបាវារីបាទរដ្ឋបាវារីនៅក្នុងភាគខាងត្បូងនៃប្រទេសអាល្លឺម៉ង់បន្ទាប់ពីកិច្ចប្រជុំនេះបានចាប់ផ្ដើមនៅថ្ងៃដំបូងតាំងពីថ្ងៃទី26មកនៅក្នុងកិច្ចប្រជុំG7នេះ គេបានមើលឃើញវត្តមានរបស់លោកវ្លូឌីមៀសេឡេនស្គីប្រធាននៃតំណាងរបស់ប្រទេសអ៊ុយក្រែនក៏បានឡើងថ្លែងក៏បានចូលរួមថ្លែងតាមរយៈប្រព័ន្ធវីដេអូនៅក្នុងកិច្ចប្រជុំបាទG7ឬយើងហៅថាកិច្ចប្រជុំបណ្ដាប្រទេសដែលមានឧស្សាហកម្មរីកលូតលាស់ខ្លាំងទាំង7នេះផងដែរកាន់តែពិសដាយើងមានការចូលរួមបន្ថែមទៀតពីលោកជិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិនៅរូបទីរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរីមនៅក្នុងការថ្លែងរបស់លោកសេឡេនស្គីបានអំពាវនាវដល់ប្រទេសG7ធ្វើយ៉ាងណាជួយ ឲ្យសង្គ្រាមនៅអ៊ុយក្រែនចប់យ៉ាងយូរបំផុតត្រឹមដំណាច់ឆ្នាំនេះឬក៏ត្រឹមរដូវរងាហេតុអីបានជាលោកសេឡេនស្គីមានការអំពាវនាវឲ្យសង្គ្រាមចប់ត្រឹមចំណុចនេះបាទបាទចំពោះមូលហេតុសំខាន់ដែលប្រធាននាយកបតីរបស់ប្រទេសអ៊ុយក្រែនបានលើកឡើងនៅក្នុងការតាក់កាលកំណត់ថាសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែន
អាចនឹងត្រូវប្រជុំនៅត្រឹមដំណាច់ឆ្នាំនេះឬត្រឹមរដូវរងាខាងមុខនឹងលោកសាលែនស្គីមិនបានបញ្ជាក់អំពីហេតុផលច្បាស់ទេពីព្រោះកាលពីថ្ងៃច័ន្ទម្សិលមិញនេះប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនរូបនេះត្រូវបានអនុញ្ញាតឲ្យថ្លែងតាមវីដេអូចូលទៅក្នុងកិច្ចប្រជុំ ហើយមេដឹកនាំនៃក្រុមប្រទេសជីមពលនឹងគឺគ្រប់គ្រងខ្លាំងមែនទែនទៅលើប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនក្នុងការថ្លែងសន្ទរកថាខ្លីប៉ុន្តែទោះបីជាលោកវ្លូឌីមៀរសេឡិនស្គីមិនបានបញ្ជាក់អំពីហេតុផលច្បាស់ថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនអាចនឹងបញ្ចប់នៅរដូវរងាខាងមុខក៏ដោយក៏ខាងលោកវ្លូឌីមៀរសេឡិនស្គីបានបញ្ជាក់ថា Ukrainian troops who would have much harder time fighting against Russian forces once the harsh winter condition take hold. នេះនេះថានៅរដូវរងាខាងមុខនេះវាជាពេលពិបាកបំផុតវាពេលពិបាកបំផុតសម្រាប់កងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងខាងកងទ័ពរុស្ស៊ីពីព្រោះរដូវរងាចូលមកដល់ហើយកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនទំនងជាគ្មានជំនាញច្បាស់លាស់ក្នុងការប្រយុទ្ធគ្នាក្នុងរដូវរងាទេអញ្ចឹងហើយលោកសាលែនស្គីមិនយល់ថាចាញ់សង្គ្រាមរុស្ស៊ីឬក៏មិននិយាយថាកងទ័ពរបស់ខ្លួនគ្មានសមត្ថភាពប្រយុ
này thay chế bê bà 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 phót xâm rạp con tòa bà Ukraine không cao bà dứt ní ai cầm nông kì miền này thá đòi bê nó con tòa bà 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 tê Ukraine hạ đôi dự tôn đầy tôn trướng lại xa tại su trôm nâng cao viên sinh thuốc đòi con tòa bà á ká bà bà khăn bà tê rú xí rư gò ca bánh cầm lương thống bánh mì xí rư chả đám bì con cầm năng dù thiê bà bà tê rú xí rùm xóm chì mùi nâng á ká xí tê chế đại con cầm năng dù thiê bà bà tê Ukraine bằng ách su trôm bàn sổ bê chì mùi khí nâng đá ស្របពេលជាមួយគ្នានេះខាងលោកវ៉ូឡូឌីមៀរសេឡែនស្គីក៏បានអំពាវនាវឲ្យខាងប្រទេសជីមផលជីមផលឬក៏ប្រទេសលោកខាងលិចនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចឲ្យបានធ្ងន់ថែមទៀតទៅលើទីក្រុងមូស្គូដើម្បីឲ្យខាងរុស្ស៊ីនឹងទុនដើម្បីឲ្យរុស្ស៊ីនឹងទុនជំហរខាងផ្នែកសេដ្ឋកិច្ចក្នុងគោលដៅ កាត់បន្ថយការវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនក្នុងពេលនោះលោកវ៉ូឡូឌីមៀរសេឡែនស្គីក៏បានទាមទារឲ្យមានការធានាសន្តិសុខដែរ Security Guarantee មានន័យថាឲ្យខាងលោកខាងលិចធានាសន្តិសុខរបស់ខាងប្រទេសអ៊ុយក្រែនអញ្ចឹងសរុបទាំងពីរទាំងបីចំណុចហ្នឹងមូលហេតុសំខាន់ ដែលលោកវ៉ូឡូឌីមៀរសេឡែនស្គីថាសង្គ្រាមអាចនឹងបញ្ចប់នៅរដូវរងាខាងមុខឬយ៉ាងយូរដំណាច់ឆ្នាំ2027នេះគឺដោយសំអាងទៅលើថាកងទ័ពអ៊ុយក្រែនអាចមានការពិបាកក្នុងការប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីហើយពេលនោះអាចរំខានចាញ់ឬក៏មិនដឹងយ៉ាងណាទេហើយទណ្ឌកម្មសេដ្ឋកិច្ចដល់ពេលនោះទៅលើខាងប្រទេសរុស្ស៊ីអាចនឹងធ្ងន់ធ្ងរថែមទៀតធ្វើឲ្យខាងរុស្ស៊ីនឹងក៏ហាក់ដូចជា ប្រឹងប្រែងទៅមុខនឹងការតែយ៉ាប់ទៅទៀតក្នុងការវាយលុកចូលក្នុងប្រទេសអ៊ុយក្រែនហើយបើមានការធានាសន្តិសុខពីលោកខាងលិចឬខាងរុស្ស៊ីនឹងទៀតនោះប្រហែលជាសង្គ្រាមអាចនឹងចប់ដោយជាការចង់បានរបស់ប្រធានាធិបតីអ៊ុយក្រែនទាំងបាទតើបណ្ដាមេដឹកនាំនៃប្រទេសជី 7 បានឆ្លើយតបវិញយ៉ាងម៉េចខ្លះចំពោះតម្រូវការរបស់ប្រទេសអ៊ុយក្រែននេះបាទ បាទចំពោះការទៀមទាស្នើសុំរបស់ប្រទេសអ៊ុយក្រែនផ្នែកការធានាសន្តិសុខនិងការស្នើសុំកំភ្លើងធំពីប្រទេសអ៊ុយក្រែនក៏ដូចជាស្នើសុំខាងប្រព័ន្ធការពារដែនអាកាសឬគេហៅប្រព័ន្ធការពារយន្តហោះចម្បាំង Anti-Aircraft Defense System ពីសំណាក់លោកវ៉ូឡូឌីមៀរសេឡែនស្គីនឹង គឺខាងសហរដ្ឋអាមេរិកឯនេះឆ្លើយតបបានតែមួយចំណុចទេគឺខាងសហរដ្ឋអាមេរិកនឹងផ្ដល់កំភ្លើងធុនធ្ងន់ heavy weapon ទៅឲ្យខាងប្រទេសអ៊ុយក្រែនបន្តទៀតនៅពេលខាងមុខហើយចំពោះ heavy weaponនេះខាងសហរដ្ឋអាមេរិកក៏ទាមទារដែរឲ្យខាងអ៊ុយក្រែននឹងធានាជាមួយនឹងខ្លួនដោយមានកិច្ចសន្យាលាលាអសថាអ៊ុយក្រែននឹងមិនបាញ់ចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីទេគឺមានន័យថាកាលណាទទួលបានកំភ្លើងធំពីខាងសហរដ្ឋអាមេរិកគឺខាងអ៊ុយក្រែននឹង បាញ់ក្នុងតែរង្វង់សង្គ្រាមក្នុងប្រទេសអ៊ុយក្រែនអត់មានបាញ់ហៀចូលទេដូចជាឲ្យយានដ្រូនដែលខាងសហរដ្ឋអាមេរិកទិញពីតួគីមកអញ្ចឹងគឺអ៊ុយក្រែនមិនអាចបញ្ជាយានដ្រូននឹងឲ្យហោះហើរ
ថាឥឡូវនេះខាងប្រទេសរុស្ស៊ីកំពុងតែឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ចំពោះគ្រឿងយុធោបករបស់លោកខាងលិចដែលបានផ្ដល់ទៅឲ្យអ៊ុយក្រែននឹងថាតើគ្រឿងយុធោបករដែលខ្លួនបានផ្ដល់ទៅឲ្យអ៊ុយក្រែននឹងមានការប្រើប្រាស់ត្រឹមត្រូវអត់ប្រសិនបើគ្រឿងយុធោបករនឹងបាញ់ទៅដល់ដីរុស្ស៊ីរុស្ស៊ីនឹងសង្កេតមើលថាតើក៏ភ្លើងរបស់ណាណានឹងវាយទៅដល់ម្ចាស់នឹងតែម្ដងដូច្នេះនេះជាការពន្យល់របស់ខាងរុ
help on beach of Noid Mui, Darusi Chang Ban Nunta, Prasan Ba Ukraine Nung, Chang Secretary Bakat, the Sat here and that, Takluan, Chipote, I Kirik, Nung Manchol Sahlai, Cheers and Porn and Mud about Anka Nato, Nukhang Pate Rusi, Nung Manchops and Cream High. One type of son by Ukraine, Manprom Bakat. ថាខ្លួនជាប្រទេសអព្យាក្រឹតនិងមិនចូលបកសម្ព័ន្ធណាតូទេគឺរុស្ស៊ីត្រូវតែមានប្រតិបត្តិការសឹកដើម្បីការពារប្រជាពលរដ្ឋនយោបាយភាសាពីរុស្ស៊ីភាគច្រើននិងភាគខាងកើតពលគឺសង្គ្រាមនៅពេលបច្ចុប្បន្នមិនអាចចប់បានទេលុះត្រាគោលដៅរបស់ប្រទេសរុស្ស៊ីបានសម្រេចបាទបាទយើងនៅបន្តតាមដានបន្តទៀតអំពីលទ្ធផលនៃចំនួនជី 7នេះនឹងទៅចូលរួមបន្តទៀតក្នុងនាមជាសមាជិកNATO វិញដោយសារតែសម្ព័ន្ធយោធាNATO នឹងមានប្រជុំបន្តទៀតពីថ្ងៃស្អែកទៅពីថ្ងៃទី 29 ដល់ថ្ងៃទី 30 ប្រធានាធិបតីសម្ដេចមុតចិត្តហ៊ីនវ្លាទីមីពូទីនពិតជាខ្លាំងដូចឈ្មោះមែនបាញ់មីស៊ីលស្រោចផ្អើលទីក្រុងគីវជាថ្មីគណៈដែលមេដឹកនាំក្រុមប្រទេស G7 នាំគ្នាសើចចំអកឲ្យលោករឿងជីសេះដល់អាវបង្ហាញសាច់បំនៅក្នុងរូបភាពដែលល្បីនៅក្នុងឆ្នាំ 2009 កាលពីថ្ងៃអាទិត្យមេដឹកនាំក្រុមប្រទេស G7 បានបើកកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួននៅក្នុងប្រទេសអាល្លឺម៉ង់ហើយអំឡុងពេលនោះមេដឹកនាំក្រាក់ៗនៃប្រ
ក្នុងនោះលោកបូរីសចនសុននាយរដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេសសួរថាតើយើងគួរតែពាក់អាវឬក៏ដោះអាវគណៈដែលមានដឹកនាំទាំងអស់នោះក៏នាំគ្នាសើចឡើងរួចលោកចាស់ទីនត្រូដូនាយរដ្ឋមន្ត្រីកាណាដាក៏បានឆ្លើយតបថាចាំថតរូបផ្លូវការរួចសិនចាំដោះអាវក៏ប៉ុន្តែលោកចនសុនបានតបទៅវិញបែបកំប្លែងថាយើងត្រូវតែបង្ហាញប្រាប់ពូទីនថាយើងមិនមួនជាងគាត់ ក្រៅពីនិយាយចំអកលេងសើចឲ្យលោកពូទីនចាក់កបបអង់គ្លេសកាណាដាចប៉ុននិងអាមេរិកក៏បានប្រកាសដាក់បំរាមលើការនាំចូលមាសពីរុស្ស៊ីផងដែរដើម្បីខ្ទប់ដង្ហើមសេដ្ឋកិច្ចរបស់ប្រទេសនេះអំឡុងពេលមេដឹកនាំជី7កំពុងតែពិភាក្សាគ្នាសើចចំអកលេងនេះហើយគឺជាពេលដែលរុស្ស៊ីបាញ់មីស៊ីលស្រោចជាថ្មីមកលើទីក្រុងគៀវរហូតដល់រង្គើព្រះធរណី កងទ័ពអាកាសអ៊ុយក្រែនក៏បានលើកឡើងថារុស្ស៊ីបានបាញ់ប្រហារមកលើរដ្ឋធានីគៀវនេះដោយប្រើយន្តហោះទម្លាក់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយចន្លោះពី 4 ទៅ 6 គ្រាប់ដែលហោះចេញពីទឹកដីរុស្ស៊ីមកក្នុងចម្ងាយ1000គីឡូម៉ែត្របណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងមួយចំនួនទៀតរងរបួសផងដែរ មុនបាញ់មីស៊ីលដើម្បីកំញាញ់ក្រុមប្រទេសលោកខាងលិចលោកពូទីនក៏បានប្រកាសផងដែរថាប្រទេសរបស់លោកនឹងបញ្ជូនមីស៊ីលអ៊ីស្កេនដរអឹមដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានទៅតម្កល់នៅក្នុងប្រទេសបេឡារុសនៅប្រមាណខែទៀតនេះហើយតាមសំណើរបស់បេឡារុសពីព្រោះលោកប្រធានាធិបតីលូសេនកូបានប្រាប់លោកថាបច្ចុប្បន្នអាមេរិកនិងណាតូកំពុងតែធ្វើសមយុទ្ធជនហោះចម្បាំងដែលអាចទម្លាក់នុយក្លេអ៊ែរនៅទីក្រុងគៀវនិងព្រំ
ដោយរឹបអូសយកបាននៅក្រុងសេវរេណេតកាលពីថ្ងៃសៅរ៍ក៏ប៉ុន្តែកងកម្លាំងអ៊ុយក្រែនកំពុងតែតស៊ូនៅក្នុងទីក្រុងលីសិនឆេននៅឡើយឃើញមិនអាចទៅរួចជាមួយនឹងរុស្ស៊ីលូសាលេនស្គីបានប្រកាសសូមប្រព័ន្ធការពារដែនអាកាសទំនើបបំផុតពីលោកខាងលិចតែម្ដងទើបអាចលឿនជាមួយនឹងរុស្ស៊ីបានដើម្បីកុំឲ្យលូសាលេនស្គីសូមហៅថាមិនបាននោះសហរដ្ឋអាមេរិកបានបង្ហាប់ថាខ្លួនមានផែនការប្រកាសទិញប្រព័ន្ធការពារដែនអាកាសរយ
ប
បណ្ដោយឲ្យលោកប្រធានាធិបតីវ្លាទីមីពូទីនទទួលបានជោគជ័យនៅក្នុងការឆ្លៀនពៀនលើអ៊ុយក្រែនពិភពលោកប្រកាសជាជួបនឹមហន្តរាយជាក់ជាមិនខាននេះគឺជាសម្ដីរបស់លោកបូរីសចនសុននាយរដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេសអំឡុងពេលផ្ដល់បទសម្ភាសន៍ដល់បណ្ដាញសារព័ត៌មានCNN កាលពីថ្ងៃអាទិត្យកន្លងទៅលោកបូរីសចនសុនបានថ្លែងបែបនេះតាមតែប៉ុន្មានម៉ោងតែប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបាញ់សោចមីស៊ីលជា
បង់លេនិងបណ្ដាប្រទេសលោកខាងលិចផ្សេងៗទៀតដាច់ខាតត្រូវតែបន្តដាក់ទណ្ឌកម្មរឹតកោរុស្ស៊ីតទៅមុខទៀតទោះបីជាសង្គ្រាមនាពេលបច្ចុប្បន្នកំពុងតែធ្វើឲ្យប្រេងសាំងពិភពលោកឡើងថ្លៃក៏ដោយលោកចនសុនបានធ្លាប់ធ្វើដំណើរទៅទីក្រុងគៀវពីរដងដើម្បីបង្ហាញការគាំទ្រដល់លោកប្រធានាធិបតីសេឡែនស្គីដល់ផ្ទះនោះបានសង្កត់ធ្ងន់បន្ថែមថាចំនួនយោធារាប់ពាន់លានដុល្លារអាមេរិករបស់លោកខាងលិចដែលផ្ដល់ទៅឲ្យអ៊ុយក្រែនជាពិសេសគឺជំនួយរបស់អាមេរិកនោះគឺមានតម្លៃថ្លៃខ្លាំងណាស់សម្រាប់ប្រជាធិបតេយ្យនិងសេរីភាពហើយបើយើងបណ្ដោយឲ្យលោកពូទីនយាយីប្រទេសសេរីប្រជាធិបតេយ្យដោយអ៊ុយក្រែនបានតាមចិត្តនោះអញ្ចឹងពិភពលោកក៏មិនបានសុខដែរហើយសេដ្ឋកិច្ចពិភពលោកក៏កាន់តែគ្មានស្ថិរភាពទៅទៀតពីព្រោះមនុស្សដោយលោកពូទីនគឺមិនស្ដាប់នរណានោះទេបើលោកចេះស្ដាប់យោបល់របស់គេនោះម្លេះលោកមិនឈ្លានពានប្រទេសអ៊ុយក្រែននោះឡើយឃើញមហាយៈប្រចាំតំបន់អាស៊ីឡើងឥទ្ធិពលខ្លាំងក្រុមប្រទេសសេដ្ឋកិច្ចជឿនលឿន G7 កាលពីថ្ងៃអាទិត្យបានបដិញ្ញារៃអង្គាសប្រាក់រហូតដល់600,000 ដុល្លារអាមេរិកនៅក្នុងមូលនិធិឯកជននិងសាធារណៈសម្រាប់រយៈពេល5ឆ្នាំដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកំពុងអភិវឌ្ឍនិងដើម្បីទប់ទល់ទៅនឹងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនលោកប្រធានាធិបតីជូបៃដិននិងមេដឹកនាំ G7 ផ្សេងៗទៀតបានប្រកាសគម្រោងដ៏មហិមានេះអំឡុងជំនួបកម្ពុជា G7 ប្រចាំឆ្នាំដែលធ្វើឡើងនៅក្នុងប្រទេសអាល្លឺម៉ង់នៅក្នុងឆ្នាំនេះលោកជូបៃដិនបានលើកឡើងថាអាមេរិកនឹងបញ្ចេញនូវប្រាក់ចំនួន200,000,000 ដុល្លារអាមេរិកសម្រាប់គាំទ្រគម្រោងនៅក្នុងប្រទេសប្រាក់ចំណូលទាបនិងមធ្យមទាំងឡាយណាដែលជួយដោះស្រាយបំរែបំរួលអាកាសធាតុលើកកម្ពស់នូវសុខភាពភាពសម្រាប់ភាព gender និងហេដ្ឋារចនាសម្ព័ន្ធ digital ពិភពលោករីឯអឺរ៉ុបនឹងរៀបចំប្រាក់ជាង316,000,000 ដុល្លារអាមេរិកសម្រាប់គម្រិតផ្ដួចផ្ដើមប្រកបដោយនិរន្តរភាពដែលអាចជំនួសគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនដែលលោកប្រធានាធិបតីស៊ីជីនពីងបានប្រកាសចាប់ផ្ដើមដំណើរការនៅក្នុងឆ្នាំ2013សូមបញ្ជាក់ថានៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនគឺមានកម្មវិធីអភិវឌ្ឍនៅក្នុងប្រទេសជាង100ដើម្បីបង្កើតផ្លូវសូត្រពាណិជ្ជកម្មតភ្ជាប់ពីអាស៊ីទៅកាន់អឺរ៉ុបក៏ប៉ុន្តែសហរដ្ឋអាមេរិកបានលើកឡើងថាចិនកំពុងតែព្យាយាមពង្រីកឥទ្ធិពលរបស់ខ្លួនច្រើនជាងចង់ជួយប្រទេសកំពុងតែអភិវឌ្ឍទាំងនោះ